សូមជូនអត្ថបទកំណាព្យដែលមានចំណងជើងថាស្មៅក្នុងផាំងផ្កាស្មៅក្នុងផាំងផ្កាវាសនាអាប់គេដកប្រញាប់ឆាប់ឲ្យងាប់គេខំថែផ្កាចិន្តាគប់ផ្កាល្អមានភ័ព្វគេរាប់អានមនុស្សយើងរស់នៅត្រូវសិក្សាជុំវិញយ៉ាងណាការសំប្រានគេឲ្យតម្លៃថ្លៃថ្កឹងថ្កាននោះទៅជាឋានបានសួស្ដីការឲ្យតម្លៃសេចក្ដីល្អនេះជាគុណធម៌គួរគប្បីអប់រំសន្សំសាងបារមីលះធម៌អប្រិយលុះព្រមចាមួយចំណេះដឹងពីគុណធម៌គួរគប់បវរល្អដូចផ្កាទាំងពណ៌ទាំងក្លិនប៉ុនរចនាមានគេត្រូវការឲ្យតម្លៃរស់រៀនសម្លឹងដឹងគុណទោសឃើញខ្លួនឯងខុសខំកែខៃសម្លឹងមើលគុណអ្នកដតីគុណតិចច្រើនក្តីក៏បីនឹកចិត្តខឹងចិត្តខូចដូចហាលថ្ងៃអ៊ីសាចង្រៃក្រៃស្រេកទឹកគុណអ្នកដតីលៃរលឹកគឺបានក្រេបផឹកទឹកមេត្តានឹករឿងស្នេហាក្តៅផ្សាពិតមិនបានដូចចិត្តគិតប្រាថ្នាកើតរោគហួងហែងរឿងរៀបការបាត់បង់ស្នេហាអរ៉ារោលទឹកដមស្រឡាញ់វិញចូលគ្នាគួររនាដូចជាកាវញីឈ្មោលជាប់ស្អិតក្នុងចិត្តមិនអាចចោលប្រចានដុតរោលរៀលប្រហាព្រោះហេតុតែល្ងងលងអារម្មណ៍ធោអភិធម្មមិនសិក្សាចង់យកឈ្នះចាញ់រឿងស្នេហាដណ្ដើមកម្មាបានការអ្វីមានរឿងសន្ធឹកនឹកឲ្យសក់លះរឿងស្មាញស្មុកគុកលោកីកប់ដោយសទ្ធាគុណកៅបីជាមនុស្សសិរីរួចចាក់រោគចាំបាច់បានអ្វីពីមនុស្សម្នាក់រួចពីអន្ទាក់ជាជ័យជោគទាំងឲ្យអភ័យរឿងវិយោគរឿងផុតចាក់លោកទៅសំខាន់នឹករឿងពីក្មេងរត់លេងដីក្មេងប្រុសក្មេងស្រីគ្មានប្រកាន់គ្មានរឿងស្នេហារឿងប្រច័ណ្ឌរឿងដែលសំខាន់រឿងញ៉ាំនំលុះធំបន្តិចមានមិត្តភ័ក្តិមានរឿងចំពាក់និងក្រមុំមានរឿងស្នេហារឿងគំនុំកិលេសឡើងធំគុំធ្វើខ្លាំងជារដូវកាលនៃជីវិតខ្លាចជាអតីតវស្សាប្រាំងដល់វ័យចាស់ខ្មាស់អស់កម្លាំងមិនអាចតតាំងនឹងជរាកំចង់ដូចស្មៅក្នុងផាំងផ្កាសុខក្នុងលោកកាមិនយូរយាមានជួបមានព្រាត់សែនរងាសាងភ្នោះសូមលាឈប់ជួបទៀតស្វែងរកក្តីស្ងប់មកដាក់ខ្លួនលះការគុំគួនការបៀនបៀតចិត្តធំទូលាយមិនចង្អៀតអស់ការកើតទៀតផុតទុកហោងសូមអនុមោទនា